像塵沒掩蓋着前事，心悸但是無言，流行亦沒辦法磨滅。層疊線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明有開始。給推敲給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環試態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回來源狀態，可分析去拆解，怎解釋理性共情之間？ក៏ដូចជាលឹងត្រូវទទួលទូនីតិជាឪពុកម្ដាយយើងគួរតែជួយគ្នាឯងធ្វើហួសហើយពេកទេដឹងនាងគិតច្រើនពេកទេដឹងកន្លងមកលោកជាអ្នកថនមិនពេលនេះឲ្យវិនថនខាត់រមូលកពើឲ្យសែបលីគេមិនចង់ឲ្យម៉ាដាមនិងវិននៅជិតគ្នាគេនឹងស្រួលធ្វើទំនាក់ទំនងនឹងឯងខ្ញុំចង់ដើរទូនេះបន្តទៀតខ្ញុំមិនចង់ដើរចេញពីទូនេះទេព្រោះតែខ្ញុំស្រឡាញ់នាងលោកនៅមានប្អូនប្រុសម្នាក់ទៀតបាត់ខ្លួនកាលពី10ឆ្នាំមុនយើងចង់ដឹងពីប្រវត្តិអ្នកស្លាប់ចេះបាត់ខ្លួននៅពេលបើកទូក្តោងមុខជាបង្កប់នៅលើកោះដាច់ស្រយាលទេលក្ខណៈពិសេសត្រង់ឆ្អឹងខាលរបស់គេស្របនឹងភេទប្រុសដូច្នេះខ្ញុំ confirm ថាអ្នកស្លាប់គឺជាប្រុសលទ្ធផលពិនិត្យ DNA ចេញមកហើយ confirm ថាក្រុងឆ្អឹងនៅកោះដាច់ស្រយាលជារបស់ហ្វាញ់សិលឹងប្អូនប្រុសលោកអរគុណជីមជួយនិយាយពីហេតុការណ៍នៃឆ្នាំដែលជាបាត់ខ្លួនឲ្យយើងស្ដាប់លំអិតបន្តិច10ឆ្នាំមុនជានីប្អូនស្រីខ្ញុំទៅរៀនបន្តមធ្យមសិក្សានៅ Vancouver ពេលខុសកន្លែងខ្ញុំហើយនឹងម៉ាក់ខ្ញុំក៏ទៅមើលគេនៅទីនោះប៉ុន្តែជានៅហុងកុងតែម្នាក់ឯងមុនថ្ងៃដែលកើតរឿងពួកយើងបានទូរស័ព្ទរកគេថាអាទិត្យក្រោយបានគេមកវិញតែខ្ញុំនិងម៉ាក់ខ្ញុំមកដល់ហុងកុងឃើញថាចេអត់បានមកផ្ទះពី3ថ្ងៃទៅហើយតែរកគេក៏គ្មានអ្នកលើកទូរស័ព្ទសួរមិត្តភ័ក្តិរបស់គេគ្រប់គ្នានិយាយថាមិនបានជួបគេទេពួកយើងក៏ប្តឹងប៉ូលីសភ្លាមតាមកំណត់ត្រានៃឆ្នាំនឹងថ្ងៃអាទិត្យទី11ខែតុលាឆ្នាំ2001ហ្វាំងស៊ឺឡុងប្អូនប្រុសលោកនិងហួជឿលិនចឹងជាហួចាងមេអិនទៅបើកទូក្តោងនៅចឹងស៊ីវ៉ាន់ក្រុងសៃកុងក្រោយពីនឹងគេក៏បាត់ខ្លួនចេះតាំងពីចាប់ផ្ដើមរៀនមធ្យមមកគេចូលចិត្តលេងទូក្តោងទៅហើយថែមទាំងធ្លាប់ចូលជំរំដែលឈ្មោះថា Fun Cano Club ហួជឿលិននិងជើងជាសុទ្ធតែជាសមាជិករបស់ជំរំ Canoតែចាងម៉ៃអ៊ីនជាសង្សាររបស់ហួជលីនលោកថាមុនខែកើតហេតុលោកទេរកគេប្រាប់ថាតអមទូកខែនោះអត់ទេពួកយើងនិយាយគ្នាតែប្រហែលប្រយោគដឹងថាគ្រប់គ្នាមិនអីក៏ដាក់ចុះក្រោយពីខ្ញុំមកវិញក៏បានទៅសួរនឹងហួជលីនទើបដឹងថាថ្ងៃហ្នឹងគេចេញទៅលេងទូកខេណូជាមួយនឹងគ្នា4នាក់ដែលត្រឹមត្រូវនោះគឺមានតែចេះទេដែលចេញទៅពួកគេនៅនិយាយទៀតថានៅពេលដែលកំពុងតែផ្លាស់កៅអៅចាងម៉ៃអ៊ីននៅប្រាប់ថាមិនស្រួលខ្លួនដូច្នេះហួជលីននិងជើងជាហួក៏ជូននាងទៅផ្ទះចេះប្រាប់ថាចង់ទៅលេងកន្លែងនឹងសិនក្រោយពីប្តឹងប៉ូលីសពួកហួជលីនទើបដឹងថាចេះបានបាត់ខ្លួនចង់សម្រាប់បន្តិចទេមិនអីទេខ្ញុំទៅរួចតែប៉ូលីសទទួលខុសត្រូវទៅត្រួតពិនិត្យ Fun Cano Club នៅក្រុងសៃគង់ថែមទាំងបើកទូកដាក់អីវ៉ាន់របស់ចេះទៀតនៅខាងក្នុងមានកាបូបដែលចេះប្រើប្រាស់នៅថ្ងៃហ្នឹងហើយនៅមានកៅអៅផ្លាស់ប្ដូរទៀតបញ្ជាក់ថាក្រោយពីចេញទៅសមុទ្រគេអត់បានមកវិញទេប៉ូលីសជើងទឹកជួបនឹងខេណូជាប់គាំងនៅក្បែរចៅស៊ីវ៉ាន់ពិសោធន៍ឃើញថាគឺជារបស់ចេអង្គភាពអគ្គិភ័យនិងប៉ូលីសជើងទឹកបានពិនិត្យបរិវេណសមុទ្រហើយពួកយើងធ្លាប់ចេញទៅរកចេនៅបរិវេណចិត្តឆ្នេរខ្វាំងទុំពួកយើងប្រើពេល2ឆ្នាំទើបចុះចាញ់តាមពិតទៅខ្ញុំមានក្តីសង្ឃឹមមករហូតខ្ញុំសង្ឃឹមថាចេនៅរស់យើងនៅមានឱកាសជួបមុខគ្នាមិនក៏ទៅជាបែបនេះគេកើតរឿងនៅក្នុងសមុទ្រមែនទេមិនក៏សាកសពគេត្រូវកប់លើកោះទៅវិញបើពួកលោកថាជាអបតហេតុខ្ញុំទទួលយកបានតែពេលនេះគឺជារឿងឃាតកម្មប្អូនប្រុសខ្ញុំត្រូវគេសម្លាប់មិនក៏វាទៅជាបែបហ្នឹង
ជីមស្ងប់ចិត្តសិនតែមកពីបែបនេះទៅពួកយើងត្រូវត្រួតពិនិត្យលោកឲ្យពេទ្យពួកយើងបន្តែងយើងនឹងរកការពិតឲ្យឃើញក្រៅពីកាបូបខៅជេបានបន្សល់ទុកអីទៀតយើងឲ្យផ្នែកកសលវិច័យត្រួតពិនិត្យថែមទៀតណារបស់ប្រើរបស់ជេខ្ញុំទុកបានយ៉ាងល្អបើពួកលោកត្រូវការខ្ញុំអាចយកឲ្យពួកលោកមើលបានអរគុណនេះជាក្រវិលកូនសោដែលជួបនៅក្បែរក្រុងឆ្អឹងសន្និដ្ឋានថាគួរតែព្យួរនៅកាបូបក្រវ៉ាត់ចង្កេះតែវារបូតចេញមកអាចទៅរួចกระดาษនេះគួរតែវិក័យប័ត្រទិញអីវ៉ាន់វិក័យប័ត្រពីរនេះជាกระดาษធន់នឹងកម្ដៅតែកន្លងទៅ10ឆ្នាំអសររលុបអស់ហើយធ្វើយ៉ាងម៉េចទៅប្រើ VAC ធ្វើឲ្យអសរមកជាសភាពដើមវិញបានលោកបានន័យថា VAC អាចធ្វើបានល្អហើយនៅអង់គ្លេសមានម៉ូតដែលថ្មីបញ្ញាប់បញ្ជូនទៅពិនិត្យនៅទីនោះទៅអូខេចាំខ្ញុំចាត់ការអរគុណជេជួបឧបតិហេតុពេលទៅលេងទូខេណូមិនក៏ត្រូវគេសម្លាប់ថែមទាំងកប់នៅលើកោះមិនក៏កូនស្លាប់យ៉ាងអណ័យអធមម្លឹងម៉ាក់កុំយំអីកាត់ចិត្តទេបងទី2មកជាមិនចង់ឃើញម៉ាក់បែបនេះទេមែនហើយអ៊ំស្រីអ៊ំជាយន្តហោះច្រើនម៉ោងហើយគួរតែឃ្លានពួកយើងនាំទៅរកញ៉ាំអីតិចតែខ្ញុំលេបមិនចូលទេជេអាយុតែ23ឆ្នាំគេនៅមានពេលជាច្រើនទៀតបានទៅញ៉ាំបានទៅផឹកបានទៅមើលពិភពលោកជេជាមនុស្សល្អហេតុអីក៏ទេវតាធ្វើបែបនេះដាក់គេម៉ាក់កុំយំអីមូលហេតុការស្លាប់របស់ហ្វាំងស៊ឺឡុងចេញមកហើយគ្រប់គ្នាមើល X-ray នឹងឆាប់យល់នេះឃើញហើយថាជង្គង់ទាំងសងខាងមានស្នាមស្រាំអាចកើតចេញពីការដួលពេលគេវាយលុកតែរបួសដូចជាស្រាលមិនគួរណាមានគ្រោះថ្នាក់ដល់ជីវិតនោះទេតែលើរាងកាយគេមានឆ្អឹងបាក់យ៉ាងដំណំពេលកន្លែងទៀតគួរតែជាមូលហេតុធ្វើឲ្យគេស្លាប់នេះគឺជាឆ្អឹងផ្នែកចង្កេះចំណុចទី1និងទី2សន្និដ្ឋានថាមុនជនរងគ្រោះស្លាប់គេត្រូវរបស់រឹងប្រភេទឈើវាយត្រូវយ៉ាងខ្លាំងព្រោះឆ្អឹងខ្នងមានសរសៃប្រសាទជាច្រើនសរសៃដូច្នេះបើឆ្អឹងខ្នងបាក់សរសៃប្រសាទនឹងខូចខាតយ៉ាងខ្លាំងហើយវាយ៉ាងម៉េចខ្លាំងបំផុតអាចនឹងពិការបានហើយចំណុចសំខាន់មួយទៀតនៅកន្លែងណានៅឆ្អឹងជំនីដើមទ្រូងរបស់អ្នកស្លាប់បាក់90អង្សាបាក់ចូលសួតធ្វើឲ្យឈាមចេញខាងក្នុងពិបាកដកដង្ហើមការចេញឈាមខាងក្នុងបែបនេះប្រើពេល2ទៅ3ម៉ោងទើបអាចបាត់បង់ជីវិតហើយមកពេលហ្វាំងស៊ឺឡុងត្រូវវាយទាល់តែខាងក្រោមពិការជួយខ្លួនឯងមិនបានទើបត្រូវទ្រាំនឹងការឈឺចាប់ឆ្អឹងបាក់ចូលសួតធ្វើឲ្យគេដកដង្ហើមបានខ្លីៗហើយក៏ស្លាប់ទៅជាក្តីវេទនាដែលយូរមែនទែនយើងពិនិត្យឈាមលើខោអាវអ្នកស្លាប់ហើយពិសោធន៍ឃើញថាជារបស់ហ្វាំងស៊ឺឡុងការសន្និដ្ឋានរបស់ដុកទ័រលៀងដែលថាអ្នកស្លាប់មុនស្លាប់ត្រូវគេវាយនោះគឺត្រឹមត្រូវហ្វាំងស៊ឺឡុងត្រូវកប់នៅកោះអាវឡាំងសាទីនោះជាកន្លែងកើតហេតុដំបូងមែនទេមិនមែនទេខ្ញុំអាបានព្រោះវិក័យប័ត្រនេះវិក័យប័ត្រមានលេខកូដ17វិក័យប័ត្រនេះរកឃើញនៅក្នុងកាបូបក្រវ៉ាត់ចង្កេះរបស់ហ្វាំងស៊ឺឡុង10ឆ្នាំកន្លងទៅអសរមិនអាចមើលឃើញទេតែពួកយើងប្រើ VAC ធ្វើឲ្យអសរដែលបាត់ទៅនោះវិលមកដូចដើមវិញបានយើងពិនិត្យឃើញវិក័យប័ត្រ2ក្នុងកាបូបរបស់ហ្វាំងស៊ឺឡុងវិក័យប័ត្រទី1ជាថ្លៃអាហារ fast food របស់ហាងស្រួលទិញធានសេវីគួរតែគ្មានអ្វីពាក់ព័ន្ធជាមួយនឹងក្តីនេះទេទី2ជាមួយនេះចេញដោយហាងស្រួលទិញ Isico Alonso កោះឡាម៉ាថ្ងៃតែមួយដែលហ្វាំងស៊ឺឡុងបាត់ខ្លួនពេលវេលាគឺម៉ោង 11:32 នាទីហើយនឹងហ្វាំងស៊ឺឡុងទៅចៅស៊ីវ៉ានីសៃកុងដើម្បីទៅអុំទូកខាណូមិនក៏ទៅនៅកោះឡាម៉ាអាចទៅរួចទេអុំទូកនៅសៃកុងនៅកោះឡាម៉ាចៅស៊ីវ៉ាន់និងកោះឡាម៉ានៅឆ្ងាយគ្នាណាស់យ៉ាងហោចណាស់ក៏កន្លះថ្ងៃទៅអមដល់ម៉ោង 9 ជាងហ្វាំងស៊ឺឡុងនឹងមិត្តភ័ក្តិផ្លាស់កៅអៅនៅសៃកុងម៉ោង 11 កន្លះទៅមិនដល់កោះឡាម៉ាទេចំណុចដែលគួរសង្ស័យការផ្ដល់ចម្លើយរបស់មិត្តភ័ក្តិហ្វាំងស៊ឺឡុងនៅថ្ងៃនឹងគេនៅម្នាក់ឯងពេលគេនៅកោះម៉ាឡាមិនក៏ទិញបៀ1ឡូនិងដំឡូងបារាំងបំពង5ថុងនិងស្ករ2ថុងសណ្ដែកដី1ថុងច្រើនដល់ម្លឹងធ្វើអីទៅមានកន្លែងគួរសង្ស័យបំផុត
ទៅណាមិញខ្ញុំប្រជុំទៅបិទទូរស័ព្ទ ខ្ញុំទេដែលត្រូវសុំទោសដែលធ្វើឲ្យនាងប្រញាប់មកមិនធ្វើឲ្យនាងភ័យទេ បងមែនឌី សួស្ដីអ៊ំស្រីយ៉ាងម៉េចហើយ ម៉ាក់នៅផ្ទះមើលរបស់របររបស់ចេះការទុករហូតដល់ខ្យល់ចាប់ ពេលថាយ៉ាងម៉េចដែរ ម៉ាក់មានជំងឺបេះដូងដំណាក់កាលដំបូងពេលថាឲ្យគាត់ពិនិត្យរាងកាយឲ្យបានលម្អិតពេលនេះមិនទាន់អីទេគ្រាន់តែលាយឡំនឹងការហត់នឿយមានសម្ពាធខ្លាំងមិនបាននោះទេអត់មែនហើយប្រជុំមិញនេះនិយាយរឿងរបស់ចេះមែនដែរទេ មែន មានតម្រុយថ្មីដែរទេដឹងពីមូលហេតុនៃការស្លាប់ហើយនៅ បងប្រុសកុំនិយាយលឺពេក តែនិយាយខាងក្រៅទេ ពួកបងទៅនិយាយគ្នាទៅខ្ញុំនៅមើលម៉ាក់ កុំបារម្ភអីខ្ញុំត្រៀមចិត្តហើយចេះស្លាប់យ៉ាងម៉េចទៅ សន្និដ្ឋានថាមុនជេស្លាប់គេត្រូវរបស់រឹងដូចមែកឈើវាយ៉ាងខ្លាំងធ្វើឲ្យខាងក្រំពេកាតែមូលហេតុធ្វើឲ្យស្លាប់ព្រោះឆ្អឹងជំនីដែលបាក់បុកទៅសួតត្រូវតស៊ូជាមួយនឹងការឈឺចាប់ពី2ទៅ3ម៉ោងឈាមចេញខាងក្នុងច្រើនពេកក៏ដាច់ខ្យល់ស្លាប់ ជីមណែកុំធ្វើបែបនេះ ហេតុអីចេះគេខ្លាចឈឺណាស់គ្រាន់តែចាក់ថ្នាំគេមិនហ៊ានមើលផងមិនក៏គេស្លាប់បែបហ្នឹងមិនគេស្លាប់គួរអាណិតបែបហ្នឹងហេតុអីធ្វើបែបហ្នឹងដាក់ប្អូនខ្ញុំ លោកស្ងប់ចិត្តសិនតែបានទេលោកត្រូវមើលថាម៉ាក់លោកណា ខ្ញុំមិនអីទេខ្ញុំជួយខ្លួនឯងមិនបានតែខ្ញុំចង់ដឹងរឿងមួយដឹងហើយនៅឃាតករជានរណា នៅមានកន្លែងសង្ស័យច្រើនណាស់ពេលនេះអាដាទៅសុំមិត្តភក្តិ3នាក់ដែលទៅអុំទូខាណូជាមួយនឹងជេឲ្យបានច្បាស់ ធ្វើបែបហ្នឹងមានប្រយោជន៍ទេ លោកមិនត្រូវជឿគេ ជឿលើពួកគេមែនទេ ដែលលោកឈឺឬអត់ចិញ្ចៀមហើយ តែទួយទេ ខ្ញុំមើលបន្តិចមក អូខេអរហើយដៃទាំងសងខាងត្រង់រុញឲ្យដកដង្ហើមចូលទាញមកវិញហើយដកដង្ហើមចេញកុំឲ្យលឿនឲ្យសោះណាលឿនពេកនឹងធ្វើឲ្យរបួសធ្វើម្ដងទៀតទៅបូវីប៉ូលីស2នាក់ចង់ជួបឯងអរគុណសុំទោសណានាងធ្វើម្ដងទៀតទៅខ្ញុំមកវិញ លោកគឺចង់ជាហួរមែនទេ មែនហើយ ខ្ញុំមានអង្គភាពអក្រិតកម្មការលន់ភៀកខាងលេង ពលបាឯកលីជិនហ្វឹងម៉ាដាមលោកប៉ូលីសពលលោកមានការអី យើងមកសុំការសហការស៊ើបក្តីការពី10ឆ្នាំមុន នាងនឹងជឿអំពីរឿងក្តីរបស់ជេហ៎អូខ្ញុំឃើញនៅក្នុងកាសែតគ្រងចាំងគឺជារបស់ជេមែនទេរឿងក្តីនេះលោកក៏ជាសាក្សីម្នាក់ដែរយើងចង់អញ្ជើញលោកទៅផ្ដល់ចម្លើយណាគ្មានបញ្ហាទេតែជេមានរឿងពេលអមទូខែលណូមិនក៏ទៅឃើញគេនៅលើកអញ្ចឹងហើយគេស្លាប់បែបណា សុំទោសយើងប្រាប់សាច់រឿងក្តីមិនបានទេ នៅថ្ងៃកើតហេតុក្រៅពីលោក2នាក់ទៅនៅមានសាក្សី2នាក់ទៀតម្នាក់គឺជាម្ចាស់នៅទីនេះហួជាលិនពីភរិយារបស់គេចាំងមីអិនពួកយើងក៏ចង់ជួបគេដែរបន្តិចអាឡិចនឹងមកវិញមីសែលប្រហែលជាកំពុងលេងជូកាតែប្រហែលជាជិតចប់ហើយណា ថ្មីត្បិតកន្លងមក10ឆ្នាំហើយសង្ឃឹមថាពួកលោកទាំង3នឹងជួយពួកយើងគិតបកទៅពេលហ្នឹង ប្រកាសណាស់ជេស្លាប់ចម្លែកថ្នាក់នេះយើងក៏ចង់ដឹងថានៅពេលហ្នឹងមានរឿងអី ពួកលោកទាំង3នឹងជេជាមិត្តភក្តិស្និទ្ធស្នាលមែនទេ តាមពិតទៅយើងនឹងជេស្គាល់គ្នាមិនដល់2ឆ្នាំទេគ្រប់គ្នានិយាយគ្នាតែពេលជួបគ្នានៅ Fan Cano Club យើងគ្រាន់តែចូលចិត្តដូចគ្នាតែមិនទុកថាជាមិត្តភក្តិស្និទ្ធស្នាលទេចម្លើយនៅឆ្នាំនឹងរបស់ពួកលោកថ្ងៃនឹងគឺជាថ្ងៃអាទិត្យហើយពួកលោកណាត់ជេទៅចូលស៊ីវ៉ានៅសាយគង់ថាមានអ្វីកើតឡើងទៅថ្ងៃនឹងពេលយើងទៅដល់សាយគង់មុនម៉ោង 9 ពេលត្រៀមផ្លាស់ឈុតមីសែលស្រាប់តែប្រាប់ថាមិនស្រួលខ្លួនខ្ញុំឃើញថាអាកាសធាតុប្រែប្រួលខ្យល់ខ្លាំងណាស់ក៏សុំឲ្យគេមកវិញជាមួយគ្នាតែជេនៅថាបន្តទៀតលេងបន្តបន្តិចទៀតហើយពួកលោកមកវិញនៅម៉ោងប៉ុន្មានប្រហែលជាម៉ោង 9 កន្លះថ្ងៃនឹងគឺមានខ្យល់ខ្លាំងណាស់បើតាមធ្វើដៃរបស់ជេនោះពួកយើងមិនបារម្ភពីគេទេបន្ទាប់មកពួកយើងក៏ធ្វើការរៀងខ្លួនអត់បានតាក់ទងជេទេតើជាបងប្រុសរបស់ជេតាក់ទងមកពួកយើងទើបដឹងថាជេបានបាត់ខ្លួនថ្ងៃនឹង រឿងរបស់ជេធ្វើខ្ញុំមិនសប្បាយចិត្តដល់យូរបើថ្ងៃហ្នឹងខ្ញុំស្រួលខ្លួនយើងទៅលេងជាមួយគ្នា4នាក់ជេមកជាគ្មានរឿងអីទេ ពួកលោកអមទូពីសាយកង់មករហូតទេមែនព្រោះ Fan Cano Club នៅសាយគង់ទើបយើងទៅដល់ទីហ្នឹងធ្លាប់ទៅដល់អាយឡាំងសាទេក៏ដាច់សញ្ញាហ្នឹងគ្មានអីពិសេសនោះទេប្រការសំខាន់ទីហ្នឹងរលកខ្លាំងផងថែមទាំងពីសាយគង់វាទៅឆ្ងាយណាស់ខាតទាំងកម្លាំងនិងពេលវេលាទើបបានជាយើងមិនដែរទៅ យើងឃើញតាមកាសែតថាជួបក្រុមឆ្អឹងជេនៅទីហ្នឹងមានអារម្មណ៍ចម្លែកថាហេតុអីបានជាគេទៅទីហ្នឹង មែនហើយតាមផ្លូវខ្សែទឹកសមុទ្រគឺរលកបោកទៅ
មកជាមិនត្រូវកប់នៅដីភក់ទេ ចំណែករឿងនេះយើងកំពុងពិនិត្យតែពួកលោកដឹងទេថាជេមានមិត្តភ័ក្តិនៅកោះឡាម៉ាទេ កោះឡាម៉ាអី គ្មានទេ អូពួកលោកចាំបានទេពេលពួកយើង4នាក់ទៅឡើងភ្នំនៅកោះឡាម៉ាពួកយើងឆ្លងឆ្នេរខ្សាច់អាវសួរគូជួបអ្នកចាយទូគេប្រើក្របបែករកត្រី ពេលនាងនិយាយទើបខ្ញុំនឹកឃើញប្រើក្របបែករកត្រីទាំងសាហាវហើយបំផ្លាញប្រព័ន្ធអេកូឡូស៊ីវាខុសច្បាប់ខ្ញុំចាំបានថាជេប្រាប់ថាកុំធ្វើបែបហ្នឹងគេនិយាយដោយសុភាពទេតែអ្នកនឹងកំណាចខ្លាំងណាស់ជេទ្រាំមិនបានក៏ថាធ្វើទៀតនឹងប្តឹងប៉ូលីស គេលើថាជេប្តឹងប៉ូលីសកាន់តែកាចថាកោះឡាម៉ាគឺជាកន្លែងរបស់គេថានឹងសម្លាប់ជេទៀតផងណា ដូចគេចង់សម្លាប់ជេពិតមែនសំណាងដែលលោកទាំងពីរទាញគេមក ជារឿងយូរប៉ុណ្ណាហើយ មានគ្រាមួយពេលពួកយើងទើបតែអុំទូករួចក៏ទៅឡើងលើភ្នំលើកោះម៉ាឡាគួរតែជាខែតុលា គួរតែជាឆ្នាំដែលជេមានរឿង ជូរម្លងគឺចាំមិនសូវបានទេតែច្បាស់ថាថ្ងៃនេះគឺជាថ្ងៃអាទិត្យ អរគុណពួកលោកដែលផ្ដល់សំណុំរឿងអ្វីដែលចង់សួរមានតែប៉ុណ្្នឹងអរគុណ ខ្ញុំជូនដំណើរ អរគុណ បើពួកយើងនឹកឃើញអីយើងនឹងបញ្ញាប្រាប់ពួកលោក បាទចាំបាច់ពួកយើងមកសុំជំនួយទៀត មិនអីទេយើងគ្រាន់តែចង់ធ្វើអ្វីដើម្បីជេខ្លា អរគុណដែលសហការ អរគុណហើយណាប៉ូលីសមករកពួកជើងហើយប៉ូលីសឃើញគ្រួងចង់របស់ជេបើដឹងថាពួកជើងជាអ្នកធ្វើនោះគិតធ្វើយ៉ាងម៉េចទៅហ៎ ខ្ញុំប្រាប់ឯងហើយកុំឲ្យធ្វើទឹកមុខភ័យបែបហ្នឹងទៀតឆ្លើយអីត្រូវប្រយ័ត្នបន្តិចត្រូវតែមិនអីនោះទេពួកយើងបានទៅកោះម៉ាឡាហើយអ្នកនៅទីនោះប្រាប់ថាអ្នកដែលឈ្មោះយេស៊ុយចូលចិត្តប្រើក្របបែកបោករកត្រីពួកគេដឹងថាខុសច្បាប់មានតែយេស៊ុយដែលធ្វើបែបនេះ បានជួបម្នាក់នេះទេ ពួកគេនិយាយថា11ឆ្នាំមុនយេស៊ុយទៅនៅតុងគួនហើយពេលនេះគ្មានអ្នកណាតាក់ទងគេបានទេ រកតាមកំណត់ត្រារបស់គេទៅណាខ្ញុំកំពុងរក ខ្ញុំតាក់ទងស្នងការប៉ូលីសនៅតុងគួនឲ្យពួកគេជួយរកយេស៊ុយ អូខេអូមកទីនេះធ្វើអីចង់ដូរឡានណែ មែនហើយ លែងជិះម៉ូតូហើយហ៎ លេងជីហើយពេលមុនជីម្នាក់ឯងពេលនេះមានសង្សារជីហាខ្យល់ហាភ្លៀងមិនបានទេខ្ញុំត្រូវតែជួយបាំងខ្យល់បាំងភ្លៀងឲ្យសង្សារខ្ញុំទើបបាន បើសិនជាទិញគួរតែទិញមកតឹងវាថោកបន្តិច មិនបានទេសង្សារបងត្រូវទៅជីឡានថ្មីទើបបានមើលស្រឡាញ់មួយណា អេមើលឡានតូចដែលជិះបានតែ2នាក់អត់វាគួរឲ្យស្រឡាញ់ឲ្យសំចៃសាំង ជីបានតែ2នាក់ឲ្យចូលម៉ាច់ក្មេកនោះគិតចាំម៉េចទៅ ម៉ាក់ខ្ញុំជាម៉ាក់ក្មេកឯងតាំងពីពេលណាកុំរាប់ញាតប្រដេប្រដាស់បានទេ ពេលនេះគឺជាអនាគតហើយតើខ្ញុំនឹងរៀបគម្រោងឲ្យណាបើមានកូនចាំដូរឡានជី7-8នាក់ 7-8នាក់ឲ្យមានកូនប្រមាណអ្នកណា ចឹងហើយណាក៏3-4នាក់ដែរដល់ពេលនោះចាំរៀបធីមប្រកួតជាមួយនឹងក្រុមការរីកគ្រប់រដូវ សួស្ដីចង់បានឡានមួយណាត្រូវការខ្ញុំណែនាំដែរទេ ចង់សួរថាទីនេះមានឡានក្រុងនាំទេសចរទេ សួស្ដីអ្នកទាំងពីរពួកលោកដដែលមែនទេ តែជាហ្វ្រុតផុតពីកែវ ពួកគេនៅខាងនោះ អូខេអរគុណ អូ កើតអីមិនគ្រប់គ្នាដូចគ្មានក្តីសុខអញ្ចឹង មែនហើយ ពួកគេចង់ដូរកន្លែងខ្លាចខ្ញុំនឹងម្ដាស់មកទៅទេ ចង់ដូរក៏ដូរទេចង់ទៅណា កន្លែងហ្នឹងមិនអាចនាំពួកនាងទៅបានទេមិនមែនកន្លែងបែបហ្នឹងហាងក្បែរជា Faker Drinking Game បែបត្រូវច្បាប់បើយកជាលូទៅដែរពួកយើងលេងមិនសប្បាយនោះទេ យល់ ឯងគិតចាំម៉េចដែរសំបោពួកឯងទៅមានអារម្មណ៍អីកើតគ្រាន់តែស្អាតធ្វើឲ្យលងស្នេហ៍នឹងអី បងវិនកុំសម្ដែងល្ខោនអីណាលើកមុនអ្នកដែលមានក្តីសុខបំផុតជាងគេដឹងទេអ្នកណា មានក្តីសុខទេ មានឯណាអ្វីនេះជាផ្ដេសផ្ដាស់មែនមើលរឿងពិតត្រូវតែនិយាយបងវិនរបស់យើងទទួលស្គាល់ពីស្រីស្អាតជាច្រើនជាពិសេសគឺមើយនេះ ពួកយើងមិនចូលភ្នែកមើយនេះទេស្រឡាញ់តែវិនម្នាក់គត់ មើយនេះស្ដាប់ឈ្មោះទៅប្រហែលស្អាត ជាងនាង ឯនេះសាហាវណាស់ ថ្ងៃនេះខ្ញុំចូលមិនបានកន្លះម៉ោងគឺចេញមកវិញមិនដឹងថាមើយនេះគឺជាអ្នកណា មិនដឹងថាអ្នកណារបស់បញ្ចាំចិត្តនៅមានលើកដៃ ស្អី ឆៃខ្លួន ណែនេះគឺជាផុសតាំងច្បាស់ណាស់ ថ្ងៃនេះខ្ញុំឃើញមើយនេះប្រាប់បីនេះក៏លេខទូរស័ព្ទឲ្យឯងកុំប្រកែកអីបិចនឹងសរសេរស្រួលហើយខ្ញុំក៏បានទុកចំណែកទៅលេខទូរស័ព្ទដែលគេឲ្យខ្ញុំក៏បានបោះចោលបាត់ហើយ បោះกระดาษចោលហើយតែលេខសេវទុកនៅក្នុងទូរស័ព្ទ នេះពួកឯងនិយាយលឺហើយណាបានហៅខ្ញុំប្រាប់ឲ្យហើយកន្លែងបែបនឹងឈប់ហៅខ្ញុំទៅទៀតទៅ
ស្អីមីនេះបាននិយាយថាឯងទៅលើក្រោយទៀតនឹងឲ្យបៀពួកជើងមកជួពួកជើងផឹក10របស់នេះនឹងទៅហើយ មកឆាប់ផឹកអស់ទៅ ហើយមែនហើយតោះ ណែពួកឯងទុកខ្ញុំនិងម្ដាមជាស្អី ហ្គេមនឹងមែនទេគិតថាហ្គេមនឹងខ្ញុំមិនចេះលេងទេមកលេងជាមួយខ្ញុំចាំមើលអ្នកណាខ្លាំងជាងមកសៃមុនអូខេឲ្យខ្ញុំមកជួយយកបៀ2 ឡូហើយនឹងទឹកកកថែមផងណា អូ2 ឡូហ៎ មែនទៅរួចទេមក ខ្ញុំមុន5 15 ប្រយ័ត្នណាសវឹងម្លឹងមែនហើយ យើងជិតដល់ហើយណែបែកគ្នាហើយណា ខ្ញុំទៅរកនាងមួយនេះទៅលេងហ្គេមបន្តទៀតខ្ញុំអត់ស្វឹងទេទៅរួចណា បានហើយ ទៅលេងរួចហើយណែធ្វើចំណុចទៅ មែនហើយខ្ញុំជូននឹងទៅផ្ទះចុះឯងជូនគេទៅផ្ទះទៅ សំខាន់ហើយណា អូខេ បាយ បាយទៅពួកគេទៅណា ពួកគេទៅហើយខ្ញុំជូននឹងទៅផ្ទះចុះណា មិនពួកគេទៅហើយពួកគេស្វឹងហើយខ្ញុំមិនទៅខ្ញុំនាំឯងទៅជួបមួយនេះគួរតែសប្បាយចិត្តមែនទេ ខ្ញុំនៅមួយនេះគ្មានរឿងអ្វីពិតមែន ខ្ញុំមិនជឿឯងស្រឡាញ់នាងនឹងណាស់មែនទេខ្ញុំសុំម្ដាយសិន អូយឈឺណាសំបល់កំប្រច័នបែបនឹងអីពួកគេនិយាយផ្ដេសផ្ដាស់ទេ ល្អអញ្ចឹងឯងប្រាប់មកមើលនេះនឹងស្អាតទេ និយាយមែនទេ ពិតមែន និយាយការពិតគឺគេស្អាតផ្ទៃមុខដូចទេពអប្សរអញ្ចឹងរូបរាង លេជៀនហ្វាំងឯងស្លាប់ហើយ អូយខ្ញុំនិយាយមិនទាន់ចប់ទេមែនគេស្អាតរូបរាងស្អាតជាងនាងពិតមែនតែអ្នកដែលខ្ញុំស្រឡាញ់បំផុតគឺជានាងបើនាងមិនជឿទេអាចមើលទូរស័ព្ទខ្ញុំបានសើលេខគេទុកក្នុងទូរស័ព្ទទេ នេះជាអ្វីក៏ប្រយោជន៍ដែរមានតែទង្វើទេទើបបញ្ជាក់បានអើយ ចាំមិនឆាប់ឲ្យ100មក ចាញ់ទាត់ទៅបាន ចាញ់ហើយក៏បានដែរ ឆាប់ឲ្យមក អើយមិនកំសាត់ទេឲ្យក៏បានដែរ មិនបានថតរូបទុកទេធ្វើឲ្យមើលម្ដងទៀតទៅ ណែហួសហើយពេកហើយណា ហួសពេកឲ្យពួកឯងលាក់នឹងពួកយើងផងណា មែនហើយរឿងល្អគួរតែប្រកាសមែនទេ ពួកយើងគឺរឿងល្អពួកឯងគឺរឿងច្រើន ហើយទៅម្ដាមបើមិនបានពួកយើងអ្នកទាំងពីរមិននឹងបែបនេះទៅពេលនេះដល់ណាហើយ ពួកឯងក៏ល្អ ពេលនេះពួកយើងចាញ់ភ្នាល់គេហើយគួរតែប៉ាវពួកយើងលួងចិត្តបន្តិចទៅ អ្នកណាឈ្នះអ្នកនឹងប៉ា មានតែខ្ញុំគ្រប់គ្រងខ្ញុំត្រូវតែប៉ាវហ៎ បានហើយទុកខ្ញុំជាអ្នកប៉ាវចុះថ្ងៃនេះខ្ញុំបានត្រៀមខ្លួនមកប៉ាវឲ្យគ្រាន់តែមិនដឹងថាប៉ាវនៅពេលណា ឯងរើកន្លែងទៅពួកគេមុខឈាមណា អូម្ដាមប្រែប្រួលហើយនឹង ប្រែប្រួលហើយ គ្មានបញ្ហាទេប្រែប្រួលទៅផ្លូវល្អបានហើយ មែន អូរងាណាស់ពួកយើងខ្ញុំក៏រងាដែរ នាងមិនអីទេ មិនអីទេអរគុណណាស់ថ្មីដៃលោកអស្ចារ្យណាស់ រឿងតូចតាចទេណាពេលដែលចេះក្បាច់គុណពេលដែលមានបញ្ហាគឺមានញៀនពិសេសបែបនឹងឯងនាងជោគអីមកមិនគាត់ធុនម្លឹង ពួកប្រេងអូលីវហើយមានពួករបស់ក្រអូបយកមកធ្វើសាប៊ូ អូ DIY មែនទេ ខ្ញុំទទួលពាក្យនឹងគ្រូលីថាថ្ងៃនេះមកបង្រៀនក្មេងៗធ្វើសាប៊ូ DIY ជួយរក្សាបរិស្ថានខ្ញុំធ្វើរួចហើយយកទៅលក់នៅហាងគេចូលចិត្តណាស់ បើកហាងលក់សាប៊ូមែនទេ មែនហើយតែមិនមែនមានតែសាប៊ូទេមានសាប៊ូលាងចានអាវយឺតរក្សាបរិស្ថាននេះអីមើលនេះខ្ញុំប្រើអានេះក៏រក្សាបរិស្ថានទាំងអស់ជារបស់ recycle គ្មានបំពុលដល់ផែនដី អូនាងមិនត្រឹមតែជាម្ដាយល្អទេថែមទាំងស្រឡាញ់ពិភពលោកថែមទៀតយកមកធ្វើជាចំនួនបានពូកែណោះ កុំសរសើរអីលោកជួយគេពេលមិនទាន់បានពូកែជាងខ្ញុំឆ្ងាយណាស់ គឺដូចគ្នានឹង អូមកខ្ញុំកាន់វិញ មិនអីទេទូឲ្យខ្ញុំកាន់វិញរបស់ធុនបែបនេះគួរតែឲ្យមនុស្សប្រុសជាអ្នកកាន់ទៅ អរគុណណាស់ កុំគូសំអីរឿងខ្លះមនុស្សស្រីគឺអាចធ្វើបានហើយទូឲ្យខ្ញុំកាន់ជំនួសនាងវិញ អ ណា រគុណ ដូចជាមុនវិនចូលបន្ទប់ទឹកជូរសំណាងឲ្យដែលបាននាងជួយមើលថែនោះ
រឿងតូចតាច ប៉ុន្តែវិនវិនគឺជាក្មេងស្រីប្រុសពីអ្នកមើលថែនាងពេលខ្លះវាក៏ពិបាកដែរ នាងត្រូវមើលថែកូនស្រីតែម្នាក់ឯងគឺលំបាកជាងពួកយើងទៅទៀតប្រពន្ធខ្ញុំគឺឆាប់ស្លាប់ពេកនៅផ្ទះគឺគ្មានមនុស្សស្រីទេសំណាងហើយដែលអាតង់គឺជាមនុស្សប្រុសគ្មានបញ្ហាតែពីនេះអាតង់គឺត្រូវចិញ្ចឹមវិនវិនដែលជាមនុស្សស្រីគឺមានបញ្ហាយើងក៏សង្ឃឹមថាបើមានមនុស្សស្រីម្នាក់គឺកាន់តែល្អជាងនេះ អញ្ចឹងមិនលោកមិននិយាយជាមួយលោកនេះពូ អាយ៉ានិយាយច្រើនហើយប៉ុន្តែធ្វើដូចជាមិនលឺ អញ្ចឹងឲ្យខ្ញុំនិយាយជាមួយគេទៅ ល្អណាស់ខ្ញុំរកពេលឲ្យនាងផឹកតែនិយាយគ្នាចុះ អញ្ចឹងឲ្យលោកចាត់ការហើយ បាទខ្ញុំនឹងបញ្ញាប់ចាត់ការណែឯងមើលទៅចរិតរបស់រីបេកាទាំងចិត្តទូលាយល្អដល់ថ្នាក់នេះណាទាំងនេះគឺសត្វតែគេជាអ្នកយកមកឲ្យឯងបើទៅទិញវិញគឺចុះ 30% មិនក៏យករបស់គេមកអញ្ចឹង មើលដឹងហើយថានាងស្រឡាញ់ឯងបើមិនឲ្យរបស់នេះក៏យករបស់ផ្សេងមកដែរ ប៉ាដឹងក៏ជួយបដិសេធខ្ញុំទេ តែរីបេកាគឺល្អណាស់ឯងស្រឡាញ់មនុស្សស្រីដែរពូកែនេះក៏ជាមនុស្សពូកែដែរមើលថែកូនស្រីម្នាក់ថែមទាំងមើលការខុសត្រូវហាងថែមទៀតណាបើធ្វើចំនួនទៀតគឺមានសមត្ថភាពពេញខ្លួន លោកប៉ាក្រោយពីម៉ាក់ស្លាប់ប៉ាក៏ចិញ្ចឹមខ្ញុំឲ្យធំតែម្នាក់ឯងប៉ាកុំបង្ខំឲ្យខ្ញុំរៀបការទៀតអី យើងមិនចង់បង្ខំឯងទេគ្រាន់តែមិនចង់ឲ្យឯងនេះផ្លត់ឱកាសដែរល្អហើយយើងដឹងណាមានពាក្យដែលគេនិយាយថាការធ្លុះធ្លុយគឺជាមេរៀនដើម្បីមិនធ្វើឲ្យខុសទៀតនោះយើងដឹងថាឯងខ្លាចការរៀបការណាប៉ុន្តែបើឯងមិនធ្វើដើម្បីខ្លួនឯងទេគួរតែធ្វើដើម្បីវិនយ៉ាងណាក៏ជាមនុស្សស្រីល្អដែរ អញ្ចឹងយើងរកអ្នកមើលថែនាងទេប៉ាចង់បានអ្នកហ្វីលីពីនឬឥណ្ឌូនេស៊ី យើងចូលចិត្តឲ្យមានភាពស្និទ្ធស្នាលជាមួយកូននៅជាមួយឯងបានមួយជីវិតហើយឈប់ឯងមិនចាំបាច់ទៅមាត់គ្រប់ប្រជុំក៏បានដែរឯងមិនរើសយកគេនឹងរើសយកឯងគ្មានទេដែលរីបេកាមិនចាប់អារម្មណ៍លើឯងនោះលេងនិយាយហើយសម្រេចតាមនឹងទៅណា ស្អាតណាស់ ប្រកាសណាបរិយាកាសល្អបែបនេះទោះបីជាធ្វើដំណើរជួបប៉ុណ្ណាក៏គ្មានបញ្ហាដែរ ហើយធ្វើដំណើរផ្លូវឆ្ងាយខាត់ទាំងសាំងទាំងពេលវេលាមិនត្រឹមមកមើលទេសភាពទេដឹងអី យ៉ាងណាក៏ទីនេះមានរបស់ល្អច្រើនដែរ អ៊ំស៊ីង វិនវិន សេលីងអ៊ំស្រី ក្មេងល្អហើយថ្ងៃនេះតែងខ្លួនស្អា គិ ត តអី ណា ជា ស់ ខុសថាប៉ាធ្វើបែបនេះ បើថាឲ្យអាកាសទាំងសងខាងឯងគ្មានបដិសេធ ខ្ញុំមិនបដិសេធក៏មិនបញ្ជាក់ថាយល់ស្រប ឆ្លងផុតថ្ងៃនេះបានឯងប្រហែលជាដូរគំនិតមកអង្គុយមកណា ហើយ មក លោកអ៊ំលោកតា អង្គុយមកក្មេងល្អពណ៌ក្រហមពីអ្នកចង់ផឹកអីដែរ ខ្ញុំចង់ផឹកទឹកមានគេ ផឹក ផឹកមិនបាន វិនហើយនឹងសេលីលេងជាមួយគ្នាយ៉ាងសប្បាយអ្នកមិនដឹងគិតថាគឺជាគ្រួសារតែមួយ ស្រេចតែវាសនាទៅរឿងខ្លះវាស្រេចតែវាសនា រឿងខ្លះនៃជ័យទៅអាចខ្លាចជាការពិតបានក៏ហៅថាជាវាសនាដែរ ស្រេចតែព្រមលិខិតទៅព្រោះរឿងខ្លះបង្ខំមិនបានទេ ទោះហៅថាព្រំលិខិតតែក៏ត្រូវប្រឹងប្រែងលះបង់ដែរមានតែលោកតែប៉ុណ្ណោះដែលដឹងថាមាននិស្ស័យនឹងគ្នាឬអត់ មែនហើយជាមនុស្សត្រូវតែឆ្ពោះដើម្បីទៅថ្ងៃអនាគតអាតុងឯងគួរតែរៀនសូត្រពីរីបេកាឲ្យបានច្រើន កាលពីក្មេងប៉ាខ្ញុំទូលមានថាត្រូវដើរមុនអ្នកដតីមួយជំហាន ជាការពិតណាស់ មែនហើយប៉ាខ្ញុំទូលមានបែបនេះប៉ាខ្ញុំស្រឡាញ់ខ្ញុំណាស់ខ្ញុំក៏ស្រឡាញ់គាត់ណាស់ស្ដាយពេលខ្ញុំអាយុ10ឆ្នាំប៉ាខ្ញុំក៏ស្លាប់បាន គួរឲ្យស្ដាយ អូកាដូនេះជាទឹកចិត្តពីខ្ញុំសង្ឃឹមថាលោកនឹងពេញចិត្ត អរគុណណាស់ខ្ញុំទទួលរបស់ពីនេះច្រើនហើយខ្លាចចេះ យ៉ាតុងគេឲ្យហើយយកទៅទុកទៅជាទឹកចិត្តរបស់គេណា កាដូនេះតាមពិតទៅខ្ញុំឲ្យលោកជាកំបិតកៅតែកុំកៅពុកមាត់ចោលណាប៉ារបស់ខ្ញុំក៏មានពុកមាត់ដែរ អរគុណហើយណាបើមានវាសនាជាគូសាទតែមួយនោះខ្ញុំឲ្យនាងជាកូនស្រីខ្ញុំហើយ ខ្ញុំថារីបេកាមិនចង់ធ្វើកូនស្រីប៉ាទេ ប៉ាឲ្យប្រពន្ធឯងធ្វើជាកូនស្រី ខ្ញុំមិនចង់ធ្វើភរិយាកូនប្រុសលោកទេខ្ញុំចង់ធ្វើម៉ាក់ចុងរបស់អាតុងខ្ញុំហៅលោកដូចបងស៊ីងលោកមុខជាមិនប្រកាន់ទេណា មិនប្រកាន់ទេតែខ្ញុំត្រូវគោរពតាមការសម្រេចចិត្តរបស់ប៉ា ស្វាមីមុនខ្ញុំមិនជាមនុស្សចាស់មិនមើលថែពួកយើងខ្ញុំក៏លែងគ្នាខ្ញុំគិតថាអ្នកមានអាយុប្រហែលប៉ាខ្ញុំទៅផ្សំជាមួយខ្ញុំផ្ដល់ក្តីសុខឲ្យខ្ញុំបានបងស៊ីងខ្ញុំដឹងថាបងមានអារម្មណ៍ល្អជាមួយខ្ញុំក៏មានអារម្មណ៍ដែរ ណែនាងនិយាយខុសហើយខ្ញុំមានអារម្មណ៍ថានាងល្អចំពោះខ្ញុំគឺចង់បានកូនប្រុសខ្ញុំទេ លោកអ៊ំមិនក៏ស្លឹកឈើបដូរជាពណ៌ក្រហ សេ ម លីថ្ងៃក្រោយត្រូវហៅថាបងប្រុសចំណែកលោកតាហៅថាលោកអ៊ំ លោកអ៊ំមិន
កស្លឹកឈើបដូរជាពណ៌ក្រហម នៅសើចទឹកក្បាលមកនេះឥឡូវហ្នឹង អញ្ចឹងលេងសើចហើយណែប៉ាគិតយករបស់រីបេកាទៅបោះចោលហើយ ណែយើងមិនមែនជាមនុស្សដែលជឹងភ្លឺមាន់ទេយកឲ្យចែកជនប្រើទេ នេះប៉ាគិតបំផ្លាញទឹកចិត្តនាងមែនទេ នៅមកសើចចំអយជឹងទៀត អ ហ៎ ត់ទេ ពេលនឹកដល់រីបេកាគឺព្រឺពេញខ្លួនយប់នេះគឺជឹងសុបិនអាក្រក់ហើយខួរក្បាលនាងប្រហែលជាមានបញ្ហាថ្ងៃនឹងជឹងមិនគួរជួយនាងទេគួរតែឲ្យនាងដួលឡប់ខួរប្រហែលជាលែងឡប់ហើយ មកពីប៉ាធ្វើច្រើនហួសពេកទេដឹង នាងគិតច្រើនខ្លួនឯងទេ ខ្ញុំជូនពោ5ម៉ាត់ថែខ្លួនឲ្យបានល្អ ប្រមាត់នេះសំជាងអនិច្ចាសង្ខារ ចេនីអេមិនក៏នាងនៅម្នាក់ឯង បងមែនឌីបងប្រុសនាំម៉ាក់ទៅពិនិត្យរាងកាយ អំស្រីបានធូរណី នៅដដែលដេកក៏មិនបានមិនចង់ពិសាអីខ្ញុំនឹងបងប្រុសលួងអស់កន្លះថ្ងៃបានព្រមពិសា1ម៉ាន់ តាមពិតនៅពេលនេះឯងនឹងបងប្រុងត្រូវថែខ្លួនឲ្យបានល្អទើបអាចមើលថែអំស្រីបាន ខ្ញុំដឹងហើយតាមពិតខ្ញុំបារម្ភពីបងប្រុសជាងខ្ញុំដឹងថាគាត់ធ្វើពុតរឿងមមករហូតបងធំអាយុសកលនិងបងទី2ដូច្នេះតាំងពីតូចដល់ធំក៏ស្រឡាញ់គ្នាណាស់ លើជានិយាយថាគេចង់រៀនអំទូកខាណូតែអំស្រីមិនយល់ស្របជីមក៏និយាយតទៅអំស្រីឲ្យគេទៅរៀនអំទូកខាណូមើលដឹងថាជីមស្រឡាញ់ប្អូនប្រុសនេះ មិនមែនតែប៉ុណ្្នឹងទេគាត់មើលថែបងទី2ខ្លាចទឹកតែទៅរៀនហែលទឹកទៅរៀនអំទូកខាណូជាមួយបងទី2ច្រើនឆ្នាំកន្លងមកពេលម៉ាក់និងខ្ញុំនឹកបងទី2ក៏យំតែបងធំធ្វើដូចជាគ្មានអីកើតឡើងមិននិយាយពីបងទី2ទេតែខ្ញុំគិតថាគាត់កាន់តែធ្វើបែបនេះកាន់តែធ្វើឲ្យយើងបារម្ភ បែបនេះ អាជីម នាងមកហើយ នាំអំស្រីទៅពិនិត្យរាងកាយ ប្រើពេលជិត1ម៉ោងខ្ញុំក៏ចេញមកមុនអមែនហើយមែនឌីអាដាត្រួតពិនិត្យយ៉ាងម៉េចដែរអ្នកដែលឈ្មោះយេស៊ុយរកឃើញដែរទេ អាដានិយាយថាស្ថានីយ៍ប៉ូលីសតង់គួនប្រាប់មកហើយកាលពី11ឆ្នាំមុនយេស៊ុយទៅនៅតង់គួនតែក្រោយពីនឹង2ខែក៏ឈឺស្លា អ ប់ ញ្ចឹងបញ្ជាក់ថាគេមិនបានសម្លាប់ចេះទេអញ្ចឹងអ្នកណាសម្លាប់ប្អូនប្រុសខ្ញុំហើយហេតុអីថ្ងៃហ្នឹងគេទៅកោះឡាម៉ា កោះឡាម៉ាចិនឡាហុង ឯងនិយាយស្អីហ្នឹង ខ្ញុំនឹកឃើញហើយមានថ្ងៃមួយបងទី2យកលហុងមកផ្ទះគាត់ថាឃើញនៅកោះឡាម៉ាដឹងថាខ្ញុំចូលចិត្តក៏ទិញមកឲ្យខ្ញុំ ចេះមានប្រាប់ទេថាម៉េចបានទៅកោះឡាម៉ា ថ្ងៃនឹងដូចជាទៅឡើងភ្នំនៅកោះឡាម៉ានៅថាអ្នកក្នុងជំរំអុំទូកផ្ទះនៅកោះឡាម៉ាក៏ឆ្លៀតឱកាសទៅលេងមិត្តភ័ក្តិ គេជាអ្នកណាគេមានប្រាប់ឈ្មោះដែរទេ គាត់អត់ប្រាប់ទេបងធំចាប់ខ្ញុំឈឺណាស់ អាជីមខ្ញុំតែប្រាប់អាដាឲ្យទៅរកភ្លាម អូខេ បើបែបនោះម្នាក់នេះពិតជាមានបញ្ហាអេអ្នកណាមកយកថ្មនេះអើជីមមកទាំងយប់ ទិញតៅហ៊ូដាក់ពងមាន់មកឲ្យពួកនាង សួស្ដី សួ ជី ស្ដីអាដា អរគុណ បដិទេ បញ្ញាប់មករកពួកយើងចង់ដឹងដំណឹងមែនទេ សុំទោសណាមករំខានទាំងយប់ថ្មនេះ មិនអីទេ ម៉េចនេះពួកយើងទៅនិយាយរឿងនេះអាដាត្រួតពិនិត្យហើយចេមានមិត្តភ័ក្តិក្នុងជំរំមានផ្ទះនៅកោះឡាម៉ាពិតមែន អ្នកណាទៅ ហួរជឿលិន ហួរជឿលីនមិត្តភ័ក្តិក្នុងជំរំអុំទូកខេណូរបស់ចេះ តែកាល5ឆ្នាំមុនគេលក់ផ្ទះហើយ តែគេមិនដែលនិយាយថាមានផ្ទះនៅកន្លែងហ្នឹងដូចជាលាក់បាំងអីពិតជាមានអីហើយ ឆ្នាំនឹងគ្មានអ្នកណាដឹងថាជេទៅកោះឡាម៉ាខាងប៉ូលីសក៏មិនបានសួររឿងនេះគេក៏មិនចាំបាច់និយាយ បើគេចង់ជួយពិតមែនគេត្រូវនិយាយឲ្យមែនទេ តែផ្ទះត្រូវលក់យូរហើយគេគ្រាន់តែស្មានមកដល់ថាហើយមិនបាននិយាយក៏មិនចម្លែកអី ជីមទុកចិត្តចុះយើងនឹងស៊ើបអង្កេតហួរជឿលិនជាពិសេសតែពេលនេះមិនចង់វាយស្ម័គ្របង្អើលពោះយើងមានសំណុំរឿងច្រើនជាងនេះនឹងឲ្យគេមកសាកសួរ ខ្ញុំទៅឆឹងកាហ្វេឲ្យណា អូខេអរគុណ យកមកឲ្យខ្ញុំមកច្បាប់យកមកឲ្យខ្ញុំសិក្សារួចចាំប្រាប់ថាទិញសេរីណា អូខេសញ្ញាឲ្យមើលតាមសម្រួលទៅ សុំទោសនេះជាអាលិចតាបូវីក៏នៅចៃដន្យណាលោកជាមនុស្សអីបងប្រុសរបស់ចេបងប្រុសខ្ញុំចូលចិត្តទៅអុំទូកខេណូជាមួយនឹងពួកលោកនោះអីអូខ្ញុំចាំបានហើយឆ្នាំហ្នឹងព្រោះតែរឿងរបស់ចេលោកក៏មកសួរពួកយើង មែនហើយខានជប់គ្នាជុំហើយលោកសុខសប្បាយដែរទេ សុខសប្បាយទេពួកលោកធ្វើការនៅទីនេះខ្ញុំជាម្ចាស់ទីនេះចំណាយគេ trainer មិនដែលឃើញលោកមកទីនេះលោកទើបចូលជំរុំមិត្តភ័ក្តិណែនាំខ្ញុំមកទើបផ្ដាំថ្ងៃដំបូងសុំទោសណាខ្ញុំមិនរំខានទេអាឡូមែនឌីមែន
មិញខ្ញុំយករបស់ជេមកវិញហើយរួចហើយក៏មកកន្លែងហាត់ប្រាណខ្ញុំគិតថារបស់ខ្លាំងមិនគួរជារបស់ជេទេចាំខ្ញុំទៅសួរម៉ាក់និងប្អូនស្រីខ្ញុំម្ដងទៀតមើលពេលល្ងាចខ្ញុំមិនបានញ៉ាំបាយជាមួយទេនាងទុកចិត្តចុះខ្ញុំដឹងបើមានអីខ្ញុំប្រញាប់ប្រាប់ប៉ូលីសភ្លាមងូតទឹករួចទៅហើយអូខេបាយបាយមិនអីទេមិនក៏បើកទូខ្ញុំមានអតិថិជនប្រាប់ថាភ្លេចកាបូបលុយក្នុងទូទើបខ្ញុំណែលោកគួរតែប្រាប់ខ្ញុំមុនសុំទោសគឺខ្ញុំបញ្ញាប់ពេកបើកមើលហើយគ្មានអីក៏បើកកាបូបរបស់ខ្ញុំលោកសង្ស័យថាខ្ញុំជាចោរមែនដែរទេមិនមែនទេឬមួយចង់យករបស់លោកណែបាននេះថាម៉េចមិញលោកបានឮខ្ញុំនិយាយទូរស័ព្ទលោកដឹងថារបស់ជេនៅក្នុងទូលោកក៏ចង់មកមើលលោកពាក់ព័ន្ធនឹងការស្លាប់របស់ជេលោកនិយាយអីកុំតន់ទៅណែធ្វើឈួតស្អីបើកទូខ្ញុំលោកភ័យខ្លួនលោកសម្លាប់ជេមែនទេឆាប់និយាយទៅលោកនិយាយស្អីជេស្លាប់គ្មានពាក់ព័ន្ធជាមួយខ្ញុំទេបើហ៊ានទៅប៉ុស្តិ៍ប៉ូលីសជាមួយខ្ញុំទៅលោកឈួតមែនទេហើយអាឃាតករកុំរត់ខ្ញុំប្រាប់ហើយខ្ញុំមិនមែនឃាតករទេបើមិនប៉ូលីសចាប់ខ្ញុំយូរមកហើយលោកមានផតតាំងថាខ្ញុំលួចរបស់លោកតែខ្ញុំប្តឹងថាលោកបាយខ្ញុំតាដឹងទេអរគុណមិនអីទេអ៊ំស្រីលេបថ្នាំហើយសម្រាប់បន្តិចទៅពេលនេះទៅតែម៉ោង7ទីឆាប់ដេកក៏ឆាប់ភ្ញាក់ដែរគិតឲ្យខ្ញុំបើកភ្នែកទល់ភ្លឺអីទស្សនាវដ្តីមានតាភ្នែកអ៊ំមិនសូវល្អចាំខ្ញុំមើលឲ្យស្ដាប់មែនឌីជីមនាងមកហើយមែនឌីយកចិត្តទុកដាក់ណាស់មកកំដរម៉ាក់គេឲ្យជីនីទៅសម្រាកកូនមិនបាច់មកមើលម៉ាក់ញឹកញាប់ក៏បានដែរនាំតែខាតពេលមិនបានទេម៉ាក់ម៉ាក់គិតទៅណាហ្នឹងប្រយ័ត្នតិចអីមិនក្តៅកូនមានរបួសមែនគឺខ្ញុំសស្រាក់សស្លើនធ្វើការមិនប្រយ័ត្នក៏មុតមិញនេះមិនប្រយ័ត្នក៏ប៉ះធ្វើឲ្យរបួសទៀតរយៈនេះកូនមិនសូវបានសម្រាកទៅភ្លេចភ្លាំងនេះកូនចាំទុកណាធ្វើអីឲ្យប្រយ័ត្នម៉ាក់ទុកចិត្តចុះខ្ញុំមិនព្រមកាត់អីនោះទេព្រោះខ្ញុំត្រូវមើលថែម៉ាក់ចាម៉ាក់ទៅបន្ទប់ទឹកមេឌីទៅជាមួយខ្ញុំចាចាំខ្ញុំនាំទៅដៃលោរបួសទៀតហើយខ្ញុំមិនចាំបាច់សួរលោកថាដៃរបស់លោកជារបួសថ្មីឬក៏របួសចាស់មិនក៏មានរបួសខ្ញុំមើលដឹងមិញលោកឆ្លោះគ្នាជាមួយអ្នកណាមិញខ្ញុំទៅកន្លែងហាត់ប្រាណអាឡិចហើយក៏ឆ្លោះជាមួយនឹងបូវីនេះវាស្អីទេលោកធ្វើបែបនេះគ្រោះថ្នាក់ណាស់រឿងនេះឲ្យខ្ញុំនឹងអាដាធ្វើទេមិនមែនខ្ញុំមិនជឿអាដាទេខ្ញុំគ្រាន់តែចង់រកឃាតករសម្រាប់ជេហើយមានប្រយោជន៍ទេអាដាថាកុំវេស្មៅបង្អែលពោះខ្ញុំប្រហែលជាន្ទះសារពេកតែខ្ញុំគ្មានវិធីផ្សេងទេនាងមិនមែនជាខ្ញុំនាងមិនយល់ទេខ្ញុំក៏ធ្លាប់បាត់បង់អ្នកនៅក្នុងក្រុមគ្រួសារថែមទាំងបាត់បង់ពីអ្នកព្រមគ្នាមិនក៏ថាខ្ញុំមិនយល់យ៉ាងណាខ្ញុំគឺជាបងប្រុសជេខ្ញុំការពារគេមិនបានល្អខ្ញុំមិនអាចឲ្យគេស្លាប់បែបហ្នឹងបានទេខ្ញុំត្រូវតែចាប់ឃាតករឲ្យបានម៉ោង7ព្រឹកអ្នកសម្អាតផ្លូវម្ដុំនេះឃើញដៃម្ខាងក៏ប្តឹងប៉ូលីសគេសោតឃើញថាជាដៃស្ដាំរបស់មនុស្សប្រុសរុយពងដាក់ហើយថែមទាំងមានដង្កូវទៀតតែចំនួនមិនច្រើនសន្និដ្ឋានបានថា
ដៃទើបតែដាច់មិនយូរនោះទេ លោកនាយពូ លោកនាយពូ តាមការដាច់របស់ឆ្អឹងដៃស្ដាំនេះគួរតែត្រូវអាវុធដែលកំបិតមុតកាត់ ខ្ញុំឃើញដានកង់ឡានពេលមានអបតហេតុតាមធម្មតាអ្នកបើកឡានបុកមនុស្សឲ្យត្រូវហ្វ្រាំងតែខ្ញុំមិនឃើញស្នាមជន់ហ្វ្រាំងទេតែបើជាឃើញដានឡានឈប់ទាល់ដល់បង្ខំលបឿនព្រោះអ្នកបើកតាំងចិត្តជន់ឲ្យលឿនហើយបុកពីក្រោយអ្នកស្លាប់ធ្វើឲ្យអ្នកស្លាប់ហោះផុតពីដីដៃស្ដាំត្រូវប៉ាយប្រាប់ផ្លូវការទាល់តែដាច់ដៃធ្លាក់ដី បានន័យថានេះមិនមែនជាអបតហេតុទូទៅតែជាក្តីប៉ុនប៉ងសម្លាប់ឯង ឥឡូវចាំងលុយយ៉ាងម៉េចដែរ តាមដែលលោកនិយាយមកអ្នកស្លាប់គួរតែនៅក្បែរនេះ អរគុណជាលុយជួបសពមួយនៅជើងភ្នំខាងក្រោយ យើងចុះទៅមើលទៅ ខ្ញុំនឹងខិននៅប្រមូលផលតាំងនៅទីនេះ វិញម្ដាយ ម៉ាដាម ចឹងជាហួរគេជាម្នាក់ក្នុងចំណោមអ្នកអុំទូកជាមួយជេ នៅលើថ្ពាល់មានរបួសតែជារបួសក្រៀមទៅហើយគួរតែជារបួសមុនពេលស្លាប់យូរទៅហើយ មិញលោកឆ្លោះជាមួយអ្នកណា មិញខ្ញុំទៅហាត់ប្រាណកន្លែងអាលិចហើយក៏ឆ្លោះជាមួយនឹងបូវី រូតអាវធំរបស់គេត្រូវកូននឹងឡានដែលបុកគេស្លាប់គួរតែជាពណ៌ប្រាក់ផ្ទៃមេឃ ខ្ញុំមិនអាចឲ្យគេស្លាប់បែបនឹងបានទេខ្ញុំត្រូវតែចាប់ឃាតករឲ្យបាន មិនក៏ដល់ថ្នាក់បាក់ឡានរបស់គេស្លាប់អញ្ចឹង 給推算，決意將推翻，疑惑靜待日後尋事實未晚，就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他，未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回混亂狀態。可分析去拆解，怎解釋理性共情之解？